ឱសថសម្រាប់បំបត្តិការឈឺចាំនិងហើមក្រេចថ្លោះគីណាល់អ៊ីបុយសូមស្វាគមន៍ជាថ្មីមកកាន់វគ្គទី3នៃកម្មវិធីផលិតផលកម្ពុជានៅក្នុងវគ្គនេះយើងមានព័ត៌មានសំខាន់ៗជាបន្តទៀតនឹងជម្រាបជូនព័ត៌មានសំខាន់របស់យើងនៅពេលនេះគឺក្រុមហ៊ុននិងសហគ្រាសកែច្នៃផលិតផលក្នុងប្រទេសកម្ពុជាមួយចំនួនកំពុងត្រៀមខ្លួននាំយកផលិតផលរបស់ខ្លួនទៅកាន់ទីផ្សារប្រទេសចិនដើម្បីពង្រីកនិងផ្សព្វផ្សាយផលិតផលនៅបរទេសក្រុមហ៊ុននិងសហគ្រាសកម្ពុជាមួយចំនួនកំពុងត្រៀមខ្លួននាំយកផលិតផលរបស់ខ្លួនទៅតាំងបង្ហាញក្នុងទីផ្សារទំនើបក្នុងទីក្រុងហៃនឹងខេត្តស៊ីជៀងនៃប្រទេសចិនតាមរយៈកិច្ចសហប្រតិបត្តិការរវាងក្រសួងពាណិជ្ជកម្មកម្ពុជាជាមួយនឹងក្រុមហ៊ុន China Import Food Mall Co Ltd នៃសាធារណរដ្ឋប្រជាមានិតចិនយោងតាមសេចក្តីជូនដំណឹងពីក្រសួងពាណិជ្ជកម្មដែលបានចេញផ្សាយជាសាធារណៈនៅថ្ងៃទី10ខែឧសភាឆ្នាំ2016នេះបានឲ្យដឹងថាកិច្ចសហប្រតិបត្តិការនេះមានគោលបំណងជំរុញការនាំចេញផលិតផលខ្មែរនិងស្វែងរកទីផ្សារនៅក្រៅប្រទេសលោកស្រីអុកញ៉ាកៅមុំនាយិកាក្រុមហ៊ុន Lily ផលិតនំស្រួយបានមានប្រសាសន៍ថាក្រុមហ៊ុនផលិតផលនំស្រួយលីលីបានត្រៀមលក្ខណៈរួចរាល់ហើយក្នុងការនាំយកផលិតផលរបស់ខ្លួនទៅតាំងបង្ហាញនិងដាក់លក់នៅក្នុងប្រទេសចិនលោកស្រីអុកញ៉ាបានបន្ថែមថានេះគឺជាឱកាសដ៏ល្អមួយក្នុងការនាំផលិតផលនេះទៅប្រទេសចិនស្របពេលដែលប្រទេសចិនគឺជាទីផ្សារដ៏ធំដែលមានប្រជាជនច្រើនជាងគេនៅលើពិភពលោកក្រុមហ៊ុនលីលីគឺមានសក្តីត្រេកអរដែលថាខាងក្រសួងពាណិជ្ជកម្មបានសហការជាមួយនឹងក្រុមហ៊ុនខាងប្រទេសចិនដែលគាត់មានបំណងចង់យកនៅផលិតផលរបស់ខ្មែរយើងយកទៅដាក់តាំងបង្ហាញហើយនឹងអាចលក់នៅក្នុងប្រទេសចិនផងដែរវាជាឱកាសមួយដ៏ល្អសម្រាប់ផលិតផលខ្មែរដែលថាយើងអាចមានលទ្ធភាពក្នុងការនាំនៅផលិតផលរបស់ខ្មែរយើងទៅដាក់តាំងបង្ហាញហើយអាចមានលទ្ធភាពនឹងប្រកួតប្រជែងនៅលើទីផ្សារប្រទេសចិនផងដែរចា៎ការដាក់តាំងបង្ហាញផលិតផលនេះគឺវាប្លែកពីការដាក់ដែលតាំងពីពណ៌ព្រោះឯការតាំងពីពណ៌វាមានរយៈពេលខ្លីពី5ថ្ងៃពី3ថ្ងៃទៅ5ថ្ងៃគឺមានរយៈពេលខ្លីអញ្ចឹងប្រជាជនដែលគាត់ទៅមើលពេលខ្លះអ្នកខ្លះអត់មានពេលវេលាក្នុងចន្លោះហ្នឹងគឺគាត់បាត់បង់ឱកាសក្នុងការទៅមើលផលិតផលហើយយើងក៏បាត់បង់ឱកាសដែលស្វែងរកអតិថិជនផងដែរប៉ុន្តែនេះវាជាឱកាសមួយដែលល្អដែលគាត់ទីផ្សារប្រទេសចិនដែលគាត់ផ្ដល់នៅទីតាំងមួយសម្រាប់ផលិតផលខ្មែរតាំងបង្ហាញលក់ជារៀងរាល់ថ្ងៃអញ្ចឹងធ្វើឲ្យយើងអាចងាយស្រួលរកនៅអតិថិជនដែលគាត់មកជាវយកទៅលក់បន្តនោះគឺបានដល់ងាយហើយយើងអាចនឹងមានលទ្ធភាពពង្រីកទីផ្សារបានលឿនផងដែរចា៎លោកស្រីអ៊ុនចន្ទធីប្រធានក្រុមហ៊ុន MK Cafe មណ្ឌលគិរីក៏បានត្រៀមខ្លួនរួចហើយដែរដើម្បីនាំយកផលិតផលកាហ្វេមណ្ឌលគិរីរបស់កម្ពុជាទៅតាំងបង្ហាញនៅទីផ្សារប្រទេសចិនដោយលោកស្រីសង្ឃឹមថានឹងទាក់ទាញពីវិនិយោគិននៃប្រទេសចិនបន្ថែមទៀតអ្នកខ្ញុំបានត្រៀមខ្លួននាំចេញនាំកាហ្វេមណ្ឌលគិរីចេញទៅតាំងពិព័រណ៍នៅប្រទេសចិនហើយដាក់ពិព័រណ៍នៅឆាកនៅលើទីផ្សារឆាកអន្តរជាតិដើម្បីឲ្យគេស្គាល់នៅផលិតផលកាហ្វេមណ្ឌលគិរីរបស់ខ្មែរយើងហើយគ្មានសារធាតុគីមីហើយជាមួយគ្នានេះផងដែរក៏អ្នកខ្ញុំចង់ផ្សព្វផ្សាយនិងបង្ហាញជាស្នាដៃរបស់ខ្មែរដែលផលិតដោយកូនខ្មែរពិតប្រាកដនឹងដើម្បីឲ្យនៅលើឆាកអន្តរជាតិនឹងគេបានស្គាល់និងគាំទ្រកាន់តែខ្លាំងឡើងចា៎លោកស្រីអ៊ុនចន្ទធីបានបន្ថែមទៀតថាកាហ្វេមណ្ឌលគិរីតែងតែមានការគាំទ្រនិងមានបរទេសជាច្រើនមកទិញនៅពេលដាក់បង្ហាញក្នុងពិព័រណ៍នៅក្នុងទីផ្សារបរទេសនាឆ្នាំកន្លងមកនាងខ្ញុំបានទៅតាំងពិព័រណ៍នៅលើទីផ្សារអន្តរជាតិហើយជាច្រើនប្រទេសហើយបងប្អូនប្រជាជននៅទីនោះដូចជាប្រទេសចិនកូរ៉េសិង្ហបុរីនិងប្រទេសប្រ៊ុយណេចានិងប្រទេសជាច្រើនទៀតដែលខ្ញុំបានទៅដល់ហ្នឹងគាត់មានការគ្រប់គ្រងខ្លាំងមែនតើដោយសារកាហ្វេមណ្ឌលគិរីយើងគឺមានជាតិរសជាតិឈ្ងុយឆ្ងាញ់ហើយมันមានសារធាតុគីមីអីទេចាអញ្ចឹងគាត់ស្គាល់ពេលដែលគាត់ចូលមកដល់ប្រទេសស្រុកខ្មែរមកដល់ស្រុកខ្មែរយើងគាត់ស្គាល់ពីផលិតផលហ្នឹងហើយនៅក្នុងស្រុកយើងក៏លក់ដាច់ខ្លាំងមែនតើដែរឥឡូវដោយសារតែការនាំចេញការទៅតាំងពិព័រណ៍នឹងហើយថ្មីថ្មីនេះគឺប្រទេសខាងប្រទេសរុស្ស៊ីគាត់មកទំនាក់ទំនងសហការជាដៃគូជាមួយខាងក្រុមហ៊ុន MK កាហ្វេមណ្ឌលគិរីចាហើយនឹងរៀបចំនឹងនាំចេញ21តោនជាការសាក់ឡបងហើយ21តោននេះគាត់យកទៅធ្វើទីផ្សារនៅប្រទេសរុស្ស៊ីជាការសាក់ឡបងសិនលើកទី1សិនចាហើយគាត់មានចំណាប់អារម្មណ៍ខ្លាំងមែនតើគាត់តាក់ទងមកយូរហើយតែឥឡូវហ្នឹងគឺការងារហ្នឹងសម្រេចហើយ
លោកមៀវសុកត្រីនាយកគ្រប់គ្រងក្រុមហ៊ុននាំផលិតផលកម្ពុជាទៅទីផ្សារក្នុងបណ្ដាប្រទេសអាស៊ាននិងជាប្រតិបត្តិករដែលត្រូវបានតែងតាំងដោយក្រសួងពាណិជ្ជកម្មបានប្រាប់កម្មវិធីផលិតផលកម្ពុជាតាមទូរស័ព្ទថាមកទល់នឹងពេលនេះមានក្រុមហ៊ុននិងសហគ្រាសក្នុងស្រុកចំនួន20ហើយដែលបានដាក់ពាក្យសុំក្នុងការចូលរួមតាំងបង្ហាញផលិតផលរបស់ខ្លួននៅក្នុងប្រទេសចិនលោកបានបន្តថាមកទល់ពេលនេះមានទំនិញជាច្រើនដូចជាអង្ករម្រេចម្រុំស្រាទំពាំងបៃជូព្រៃផលិតផលនំដែលវេចខ្ចប់និងកាហ្វេជាដើមបានដាក់ពាក្យស្នើសុំរួចហើយហើយលោកសង្ឃឹមថានឹងមានក្រុមហ៊ុនសហគ្រាសនិងសមាគមខ្មែរប្រមាណជា100ក្រុមហ៊ុននឹងចូលរួមតាំងបង្ហាញផលិតផលរបស់ខ្លួននៅប្រទេសចិនលើកនេះបាទសម្រាប់ព័ត៌មានជាចុងក្រោយនេះគឺសមាគមលើកកម្ពស់ម្រេចកម្ពូតបានរកឃើញថាមានការក្លែងបន្លំម្រេចកម្ពូតនៅលើទីផ្សារក្នុងស្រុកជាច្រើនខណៈដែលផលិតផលសម្គាល់ភូមិសាស្ត្រមួយនេះកំពុងតែមានគេឈ្មោះល្បីល្បាញស្របពេលនឹងភាពល្បីល្បាញនៃផលិតផលម្រេចកម្ពូតដែលជាផលិតផលសម្គាល់ភូមិសាស្ត្រដំបូងគេរបស់ប្រទេសកម្ពុជាដែលមានការទទួលស្គាល់នៅក្នុងទីផ្សារអន្តរជាតិក្នុងរយៈពេល10ឆ្នាំមកហើយថ្មីថ្មីនេះសមាគមលើកកម្ពស់ម្រេចកម្ពូតបានសហការជាមួយអង្គភាពកម្មគនត្រូត្រូវរកឃើញមានអាជីវករខលខូចមួយចំនួនបានខ្លាចបន្លំម្រេចកម្ពូតដាក់លក់នៅក្នុងខេត្តក្រុងទេសចរមួយចំនួននៅក្នុងប្រទេសកម្ពុជាលោកងួនឡាយប្រធានសមាគមលើកកម្ពស់ម្រេចកម្ពូតបានប្រាប់កម្មវិធីផលិតផលកម្ពុជាឲ្យដឹងថាកាលពីខែកុម្ភៈឆ្នាំ2016នេះកម្មគនត្រូបានរកឃើញម្រេចខ្លាញ់ខ្លាយដល់ទៅ 90% ត្រូវបានគេចរាចរក្នុងខេត្តសៀមរាបដែលជាខេត្តទេសចរដ៏មានសក្តានុពលនៃប្រទេសកម្ពុជាការខ្លែងបន្លំធ្វើឲ្យប៉ះពាល់ដល់អ្នកផលិតម្រេចកម្ពូតហ្នឹងយ៉ាងខ្លាំងបំផុតព្រោះម្រេចកម្ពូតយើងហើយមានផលិតផលតិចតួចតែហើយមានតម្លៃខ្ពស់ហើយដូច្នេះអ្នកដែលខ្លែងបន្លំហ្នឹងវាលើសពីបរិមាណដែលម្រេចកម្ពូតផលិតបានឧទាហរណ៍ឆ្នាំ2014 15អីចឹងយើងមានតែ20តោនចរាចរលើទីផ្សារប៉ុន្តែនៅអឺរ៉ុបគេថាគេរកឃើញដល់200តោននៅលើទីផ្សារចឹងដូច្នេះវាប៉ះពាល់ច្រើនណាស់ហើយនៅក្នុងស្រុកយើងចឹងដែរហើយរកឃើញនៅផ្សារសៀមរាបចឹងយើងមានតែជុំវិញក្រុមហ៊ុនទាំងអស់ដែលលក់នៅផ្សារសៀមរាបជុំវិញអត់ដល់10តោនទេតែគេរកឃើញដល់ទៅ 90% ដែលមិនមែនមេកពតចឹងដូច្នេះប៉ះពាល់មែនទែនបាទតាមការបញ្ជាក់របស់ប្រធានសមាគមលើកកម្ពស់ម្រេចកម្ពូតរូបនេះបានឲ្យដឹងថាការចរាចរម្រេចកម្ពូតខ្លាំងៗមិនមែនមានតែនៅខេត្តសៀមរាបនោះទេគឺអង្គភាពកម្មគនត្រូក៏បានរកឃើញម្រេចកម្ពូតខ្លាំងៗនៅក្នុងទីក្រុងភ្នំពេញរួមទាំងខេត្តផលិតម្រេចខ្លួនឯងគឺខេត្តកែបនិងខេត្តកំពតផងដែរសំណូមពរខាងសមាគមយើងកណ្ដាលអំពាវនាវឲ្យបងប្អូនទាំងអស់ឈប់វេចខ្ចប់ប្រើឈ្មោះម្រេចកំពតទៅលើនៅលើផលិតផលដែលមិនមែនម្រេចកំពតសូមបញ្ឈប់ភ្លាមហើយបើបងប្អូនចង់វេចខ្ចប់ប្រើឈ្មោះម្រេចកំពតសូមបងប្អូនមកតាក់ទងជាមួយសមាគមដើម្បីចូលជាសមាជិករបស់សមាគមមានសិទ្ធិវេចខ្ចប់ប្រើឈ្មោះម្រេចកំពតបានចរាចរនៅលើទីផ្សារបានបាទសូមបញ្ជាក់ថាដើម្បីទប់ស្កាត់នៅការខ្លែងបន្លំម្រេចកំពតនៅលើទីផ្សារអន្តរជាតិកាលពីដើមឆ្នាំ2016នេះសហភាពអឺរ៉ុបបានទទួលចុះបញ្ជីជាផ្លូវការនៅផលិតផលម្រេចកម្ពូតរបស់ប្រទេសកម្ពុជាថាជាផលិតផលសម្គាល់ភូមិសាស្ត្រតែមួយគត់របស់កម្ពុជាទទួលស្គាល់និងការពារដោយសហភាពអឺរ៉ុបទស្សនជនទីគោរពនិងជាទីមេត្រីកម្មវិធីផលិតផលកម្ពុជានៅក្នុងសប្តាហ៍នេះបានឈានដល់ទីបញ្ចប់សូមថ្លែងអំណរគុណចំពោះលោកអ្នកដែលបានចំណាយពេលវេលាដ៏មានតម្លៃតាមដានកម្មវិធីនេះតាំងពីដើមរហូតដល់ចប់ជួបគ្នានៅសប្តាហ៍ក្រោយតាមពេលវេលានឹងម៉ោងដដែលសម្រាប់ពេលនេះខ្ញុំបាទរូដីណារួមទាំងក្រុមការងារទាំងអស់សូមអរគុណសូមគោរពលា